ាមួយនឹងចំណងខ្លាំងដើម្បីធ្វើអ្វីមួយឲ្យចាក់ផុតពីជីវិតគ្រាន់តែជាម្ដាយនិងជាប្រពន្ធវាបានធ្វើឲ្យសុបិនមួយជីវិតរបស់គាត់ដុតបញ្ឆេះគាត់ឲ្យក្លាយជាសហគ្រិនម្នាក់ដែលមានប្រាក់រាប់រយលានដុល្លារនិងបានបន្តទាក់ទាញស្ត្រីផ្សេងផ្សេងទៀតជាច្រើនឲ្យធ្វើតាមគាត់នៅពីពេញសហរដ្ឋអាមេរិកគាត់គឺជានិមិត្តរូបដ៏អស្ចារ្យនៃក្តីសុបិនអាមេរិកថ្ងៃទី8ខែធ្នូឆ្នាំ2018គឺជាវេទិកាទី16នៃយីអំពីភាពជាអ្នកមានកំពូលរបស់លោកស្រី Debra Chefield ជារាជិនីអាជីវកម្ម Nong Khokhi វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោកស្រី Debra Chefield មានដូចជាទី1ធ្វើឲ្យអ្នករិះគន់លេបពាក្យសម្ដីរបស់ពួកគេវិញភាពប្រាជ័យដ៏ធំបំផុតគឺការមិនព្យាយាមសាកល្បងគាត់និយាយបន្តថាប្រសិនបើខ្ញុំស្ដាប់មនុស្សគ្រប់គ្នាដែលនិយាយថាអ្នកមិនអាចអ្នកនឹងប្រាជ័យវានឹងមិនដំណើរការអ្នកគ្មានជំនាញអ្នកគ្មានបទពិសោធន៍នោះខ្ញុំនឹងមិនមានថ្ងៃនេះឡើយវាមិនមានបរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មទេតែអ្វីដែលគាត់មានគឺរូបមន្តនិងក្តីសុបិនទី2មហិច្ឆតាគឺជារូបមន្តគន្លឹះក្នុងការធ្វើឲ្យអាជីវកម្មជោគជ័យប្រសិនបើអ្នកស្រឡាញ់អ្វីដែលអ្នកកំពុងធ្វើនោះអ្នកនឹងមិនធ្វើតែមួយថ្ងៃសម្រាប់ជីវិតរបស់អ្នកឡើយគាត់បន្តថាថ្វីត្បិតតែឪពុកខ្ញុំមិនបានគ្រប់គ្រងកិច្ចខិតខំប្រឹងប្រែងអាជីវកម្មរបស់ខ្ញុំក៏ដោយតែការពីខ្ញុំនៅតូចគាត់តែងតែណែនាំខ្ញុំថាកូនធ្វើអ្វីក៏ដោយក្នុងជីវិតកូនត្រូវតែស្វែងរកអ្វីមួយដែលកូនស្រឡាញ់ពិតប្រាកដខ្ញុំតែងចែករំលែកនៅរឿងរ៉ាវនំខូឃីនេះទៅអ្នកដទៃហើយខ្ញុំចាត់ទុកថាវាគឺពិតជាបទពិសោធន៍ដែលគួរឲ្យរីករាយបំផុតទី3ផ្ដល់ឲ្យអតិថិជនសាកល្បងនិងទិញផលិតផលវាលយេថាខ្ញុំបានរៀនពីភាពសំខាន់នៃការសាកល្បងនិងការទិញខ្ញុំដឹងថាបើខ្ញុំគ្មានផលិតផលឲ្យពួកគេពិសោធន៍ជាក់ស្ដែងទេពួកគេនឹងមិនជឿខ្ញុំឡើយគាត់និយាយបន្តខ្ញុំចង់បង្ហាញពួកគេថាខ្ញុំបានព្យាយាមផលិតនំយ៉ាងពិសេសហើយខ្ញុំបាននាំវាមកជាមួយឲ្យអ្នកសាកល្បងប្រសិនបើអ្នកចូលចិត្តនំរបស់ខ្ញុំនោះអ្នកនឹងត្រឡប់មកទិញថែមទៀតមិនខានទី4ល្អគ្រប់គ្រាន់គឺមិនមានទេវានិយាយថាបង្កើតស្តង់ដារឲ្យខ្ពស់ថែមទៀតទោះបីជាអ្វីដែលអ្នកធ្វើបានគឺឧត្តមឧត្តមអស្ចារ្យប៉ុណ្ណាក៏ដោយអ្វីក៏ដោយក៏មានការប្រកួតប្រជែងដែរដូច្នេះខ្ញុំត្រូវតែសម្រេចចិត្តប្រកួតប្រជែងហើយខ្ញុំត្រូវតែធ្វើវាឲ្យបានល្អបំផុតបាវវចនារបស់ក្រុមហ៊ុនល្អគ្រប់គ្រាន់គឺមិនមានទេចូលអ្នកចាំថាអ្នកគ្មានឱកាសលើកទី2ដើម្បីធ្វើឲ្យគេចាប់អារម្មណ៍ដូចលើកទី1ឡើយទី5ឈប់ធ្វើអ្វីដែលមិនដំណើរការនៅពេលបើកហាង Feel បានរងចាំលក់នំយ៉ាងអន្តរសាគាត់បានរងចាំហើយរងចាំទៀតរហូតដល់ថ្ងៃត្រង់ហើយបានឃើញអតិថិជន2នាក់ដែលចូលក្នុងហាងមើលតែគ្មាននរណាម្នាក់ទិញទេគាត់និយាយពេលនោះទើបខ្ញុំដឹងថាខ្ញុំនឹងមិនជោគជ័យឡើយប្រសិនបើខ្ញុំបន្តអង្គុយរងចាំដោយគ្មានធ្វើអ្វីសោះនោះខ្ញុំនឹងប្រកាសជាបរាជ័យខ្ញុំបានយកនំខូឃីពីធ្នើរ
ហើយដើរចេញពីហាងយកទៅចែកអ្នកចិត្តខាងដែលឥតគិតថ្លៃខ្ញុំនិយាយថានេះនំខូឃីសម្រាប់ភ្លក់សូមមេត្តាជួយភ្លក់អ្វីដែលភ្ញាក់ផ្អើលបំផុតនោះគឺមានមនុស្សដើរតាមពីក្រោយខ្ញុំមកទិញនំនៅក្នុងហាងបន្ថែមសរុបសេចក្តីមកដើម្បីធ្វើឲ្យអ្នករិះគន់លេពាក្យសម្ដីរបស់ពួកគេវិញត្រូវមានមហិច្ឆតាជារូបមន្តពលិសក្នុងការធ្វើឲ្យអាជីវកម្មជោគជ័យផ្ដល់ឲ្យអតិថិជនសាកល្បងនិងទិញផលិតផលល្អគ្រប់គ្រាន់គឺមិនមានទេនិងឈប់ធ្វើអ្វីដែលមិនដំណើរការដើម្បីទទួលបានកិត្តិមណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ